បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបានមានអត្ថបទព័ត៌មានមួយសម្រាប់ជូនបងប្អូនទស្សនាកំសាន្តក្រោមចំណងជើងថាខ្លាញ់ត្រីជួយការពារបេះដូងពីខ្យល់ពុលបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទខ្លាញ់ត្រីមានផ្ទុកអាស៊ីតអូមេហាបាទហា3ផ្ដល់ផលប្រយោជន៍ជាច្រើនដល់សុខភាពរួមមានការកាត់បន្ថយសម្ពាធឈាមជួយភ្នែកនិងប្រឆាំងការបាក់បាក់ទឹកចិត្តអ្វីកាន់តែពិសេសគឺបាទគឺថ្នាំមានជាតិខ្លាញ់ត្រីអាចការពារបេះដូងមនុស្សប្រឆាំងនឹងខ្យល់ពុលបានការសិក្សាធ្វើឡើងដោយអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Fudan បាទក្រុងសៀមរាបផ្ដោតសំខាន់លើខ្លាញ់ត្រីផ្ដល់អត្ថប្រយោជន៍ដល់សរសៃឈាមបេះដូងប្រឆាំងនឹងផលប៉ះពាល់ពីខ្យល់ពុលក្នុងចំណោមមនុស្សពេញវ័យការសិក្សានេះមានរយៈពេល4ខែនិងមាននិស្សិតបានសន្និសីទសុខភាពល្អចំនួន15នាក់ចូលរួមដោយបែងចែកជា2ក្រុមក្រុមទី1លេបថ្នាំមានជាតិខ្លាញ់ត្រីសមុទ្រ2បំពង់បានថ្ងៃ2បំពង់ថ្ងៃបានចំណែកក្រុមទី2ឲ្យលេបថ្នាំមានជាតិប្រេងគ្រាប់ផ្កាជូករត់បាទ2បំពង់ដូចគ្នាដើម្បីឲ្យដោយការប៉ាត់អ្នកស្រាវជ្រាវបង្កើតបាទបរិស្ថានមានកម្រិតជាតិបាក់ខ្យល់ពុល PM 2.5 នៅលើដំបូលអាគារកណាលវិទ្យាល័យបាទសាកលវិទ្យាល័យក្រោយមកការសិក្សាអ្នកចូលរួមទាំងអស់ទៅពិនិត្យសុខភាពទាំងអស់គ្នាអ្នកស្រាវជ្រាវកំណត់សម្ពាធឈាមនិងសុចបាទនឹងសុចនីតកជីបានសារសាស្ត្រចំនួន18ពាក់ព័ន្ធជាមួយនឹងសុខភាពបេះដូងដូចបានសុចនីតកនៃការរលាកចំណក់កំណក់ឈាមនិងបញ្ហាមេតាបូលីសបានលទ្ធផលរកឃើញថាសុចនីតកជីវសាស្ត្រជីវសាស្ត្របានជាច្រើននៅក្នុងក្រុមថ្នាំលេបមានជាតិបង្កប្រេងផ្កាជូករត់រងផលប៉ះពាល់ខ្ពស់ទៅនឹងខ្យល់ពុលខណៈក្រុមលេបថ្នាំមានជាតិខ្លាញ់ត្រីរងប៉ះពាល់តិចទៅនឹងខ្យល់ពុលនៅក្នុងក្រុមលេបថ្នាំដែលមានជាតិបង្កប្រេងផ្កាជូករត់ខ្យល់បំពុលបង្កឲ្យមានកំណត់ឈាមការរលាកភាពស្ទមនិងអាំងស៊ីលីននិងបញ្ចេញអរម៉ូនបង្ក stress ដោយទាំងនេះពាក់ព័ន្ធជាមួយនឹងជំងឺសរសៃឈាមបេះដូងចំណែកក្រុមលេបថ្នាំមានជាតិខ្លាញ់ត្រីពុំមានអាការៈដូចនេះហើយក្នុងនោះរីឯបញ្ហាសម្ពាធឈាមពុំពាក់ព័ន្ធនឹងខ្យល់ពុលសម្រាប់បាទសម្រាប់ទាំងពីរក្រុមការសិក្សាបានលើកឡើងថារបបអាហារមានជាតិខ្លាញ់ត្រីគឺមានភាពងាយស្រួលនិងជាវិធីមានប្រសិទ្ធភាពជាងការប្រើប្រាស់ម៉ាសឬឧបករណ៍បន្សុទ្ធខ្យល់ដើម្បីការពារសុខភាពបេះដូងប្រឆាំងនឹងខ្យល់ពុលបាទអរព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា